ទទួលបាននៅវីដេអូថ្មីៗសូមចុច Subscribe បន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណโอเคฮัลโหลសួស្តីអ្នកទាំងអស់គ្នានៅក្នុងសង្គមបណ្ដាញ YouTube ទាំងអស់គ្នាអូខេថ្ងៃនេះគឺខ្ញុំមានវីដេអូមួយចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការបិទនៅ Chat Messenger កុំឲ្យគេដឹងថាយើងលេង Chat អូខេគឺមានន័យថាអញ្ចឹងអរជាជាធម្មតាយើងបើកនៅ Chat Messenger នោះមានអ្នកអ្នកលេងដែរគឺដឹងថាយើងកំពុងតែអនឡាញកំពុងតែលេង Chat អញ្ចឹងយើងឃើញសញ្ញាពណ៌នេះបាទអរិយចាំខ្ញុំបង្ហាញតិចណាអូខេរកចាំតិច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 អូខេឃើញសញ្ញាពូនេះពូពូរៀងបាយតងនេះបាទហើយយើងចង់បិទកុំឲ្យឃើញពូហ្នឹងឲ្យឃើញធម្មតាថាយើងអត់លេងបាទគឺពេលដែលគេមើលទៅគឺដឹងថាយើងលេងទេតាមពិតយើងកំពុងតែលេងឆាតធម្មតាបាទធម្មតាយើងឲ្យគេលេងយើងគន់ចុះទៅយើងឃើញចាំមើលណាបាទនេះដូចចេះទៅនេះដូចចេះយើងឃើញនេះបាទលេងបាទកំពុងតែលេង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 ណាឥឡូវយើងចង់បិទវាបិទវាកុំឲ្យឃើញសញ្ញាពូបាយតងនេះណាបាទកុំឲ្យឃើញសញ្ញានឹងតើយើងធ្វើដូចម្ដេចអូខេគឺតិចតួចទេអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការតាមដាននៅវីដេអូរបស់ខ្ញុំប្រាប់ឲ្យចប់ទើបដឹងណាโอเคអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែមើលហើយឃើញពាក្យកលែងថា profile ណា profile នេះត្រង់នេះណាចុចយកវាមកคลิกโอเคបន្តមកទៀតអ្នកទាំងអស់គ្នាអាចចុចយករូបរូបអូខេសុំទោសចុចយករូបភាពចុចយក profile profile របស់អ្នកទាំងអស់គ្នាមកបាទហើយចុចប៉ាក់โอเคអ្នកទាំងអស់គ្នាឃើញពាក្យថា active status โอเค active status បើសិនអ្នកទាំងអស់គ្នាហើយ Facebook របស់អ្នកទាំងអស់គ្នាអត់ឃើញនៅក្នុង profile អ្នកទាំងអស់គ្នាទេអត់ឃើញនៅកន្លែង profile ទេអញ្ចឹងវាអាច load នៅខាងក្រោមណាឲ្យតែមានពាក្យថា active status អូខេអញ្ចឹងខ្ញុំចុចលើវា plug បន្តមកទៀតខ្ញុំនឹងបិទបាទឃើញគេដាក់ប្រាប់ទេនេះគេអាចអសប្រាប់ថា your friend and content vc បាទ when your active or recently active joel appear active or recently okay active unless you turn off the setting every place you are using messenger or facebook you all also see when your friend and contact are active or recently active okayអញ្ចឹងយើងដល់ហ្នឹងគឺអត់បាក់ទេគាត់យើងចុចបិទត្រឹមនេះមកបាទយើងចុចបិទមកប៉ាក់បន្តទៀតយើងចុចសញ្ញាអកពាក្យថាអកត្រង់នេះអញ្ចឹងទោះបីជាក្នុង profile របស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាត្រូវតែមើលពាក្យថា active status អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការបិទនៅវាបានហើយឥឡូវខ្ញុំបិទអូខេគឺបិទបានហើយអញ្ចឹងអ្នកផ្សេងទៀតដឹងថាខ្ញុំបើកទេឃើញទេសញ្ញាតើឈប់ឈប់ឈប់បើកហើយឃើញទេអូខេឥឡូវខ្ញុំចង់បើកវិញចុច fog fog បើកវិញបាច់មកក្រោយវិញនេះឃើញសញ្ញាពូបាយតងលូតទេឃើញទេឃើញនៅគឺនៅខាងស្ដាំបាទក្នុងស្ដាំនេះឃើញនេះឥឡូវខ្ញុំចង់បិទវិញណា fog fog បិទខ្វាច់អូខេអញ្ចឹងគេអត់ដឹងថាខ្ញុំលេងទេបាទគេដឹងថាខ្ញុំលេងទេโอเคអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងឯងបើសិនអ្នកនរគ្នាពេញចិត្តនៅវីដេអូរបស់ខ្ញុំកុំភ្លេចណាជួយចុច Subscribe បាទហើយចុចរូបកណ្ដឹងផងបន្តមកទៀតចុច Like ដើម្បីជាកម្លាំងចិត្តនឹងធ្វើវីដេអូថ្មីៗទៀតអូខេជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ